ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅថ្ងៃវិលជួបគ្នាម្ដងទៀតហើយហើយថ្ងៃនេះផងដែរគឺខ្ញុំមានសាច់រឿងចំនួន2ចង់មកចែកម្លែកឲ្យបងប្អូនទាំងគ្នាបានស្ដាប់កំសាន្តនឹងថ្ងៃអញ្ចឹងកុំឲ្យខាតពេលយូរយើងមកស្ដាប់កំសាន្តទាំងអស់គ្នាហើយយើងចាំជជែកគ្នាលេងនៅខាងចុងវីដេអូហ្នឹងហើយអឺសាច់រឿងទី1ហ្នឹងគឺកើតឡើងនិយាយរួមទៅពីរសាច់រឿងហ្នឹងគឺកើតឡើងនៅក្នុងប្រទេសកូរ៉េទាំងពីរអ្នកនរគ្នាគាត់បានចែកម្លែកមកខ្ញុំអញ្ចឹងហើយខ្ញុំក៏បានមកចែកម្លែកបន្តឲ្យបងប្អូនទាំងគ្នាស្ដាប់កំសាន្តអញ្ចឹងរឿងទី1ហ្នឹងគឺកើតឡើងនៅអាផាតធឺអ្នកនរគ្នានៅកូរ៉េគេហៅអាផាតធឺតែនៅខ្មែររបៀបគេហៅអាផាតមិនអញ្ចឹងអ្នកនរគ្នាអញ្ចឹងអាផាតធឺហ្នឹងមានចំនួន17ជាន់អ្នកនរគ្នាហើយគាត់រស់នៅជាន់ចុងគេបង្អស់គឺជាន់ទី17ហ្នឹងហើយគាត់រស់នៅក្នុងបន្ទប់ហ្នឹងគឺ3នាក់ប៉ុន្តែអាផាតធឺហ្នឹងមាន2បន្ទប់អញ្ចឹងគាត់រស់នៅបន្ទប់ទូចម្នាក់ឯងហើយបន្ទប់មេគ្រួសារគឺគេស្នាក់នៅ2នាក់អញ្ចឹងជាទូទៅខ្ញុំដាក់ឈ្មោះគាត់ថាបងដាអ្នកគ្នាខ្ញុំសូមលាក់ឈ្មោះគាត់តានេះគឺឈ្មោះដែលខ្ញុំតំណាងឲ្យគាត់ជាទូទៅបងដាគាត់ចេញពីធ្វើការម៉ោង5គាត់ធ្វើកសិកម្មបងប្អូនអញ្ចឹងគាត់ចេញពីធ្វើការម៉ោង5គាត់មកដល់ផ្ទះវិញគាត់តែងតែហាត់ប្រាណជារៀងរាល់ថ្ងៃពេលល្ងាចអីចឹងណាអឺហើយនៅបន្ទប់គាត់ហ្នឹង2នាក់គឺប្អូនគាត់ទេអាយុប្រហែលជា25 26អីហ្នឹងឯងអញ្ចឹងគាត់30ជាងអីចឹងគាត់បងគេជាទូទៅគាត់តែងតែមកដល់ផ្ទះគាត់អត់ទាន់ធ្វើម្ហូបអត់ទាន់ដាំបាយទេគាត់ទៅហាត់ប្រាណសិនហ្នឹងហើយនៅពេលដែលគាត់ហាត់ប្រាណហើយបានគាត់ធ្វើម្ហូបតែថ្ងៃហ្នឹងអឺក្មេងដែលនៅបន្ទប់គាត់ប្អូនប្អូនដែលនៅបន្ទប់ផ្ទះនៅមួយគាត់ហ្នឹងថ្ងៃហ្នឹងគឺគេចេញទៅផ្សារហ្នឹងហើយគាត់ក៏អត់បានដឹងថាគេចេញទៅផ្សារដែរព្រោះគាត់ចូលមកបន្ទប់បិទទ្វារគាត់ហាត់ប្រាណនៅក្នុងបន្ទប់របស់គាត់អញ្ចឹងពេលហ្នឹងគាត់ហាត់ប្រាណបានមកសន្ទុះគាត់គោចេញទៅបន្ទប់ទឹកអញ្ចឹងគាត់លក្ខណៈថាចង់ទៅបន្ទប់ទឹកពេលគាត់បើកទ្វារចេញទៅគាត់ចេញពីបន្ទប់ទឹកមកវិញគាត់ចម្លែកថាមិនផ្ទះគាត់ថ្ងៃហ្នឹងក្មេងៗអត់ចេញធ្វើម្ហូបស្ងាត់ម៉េះគាត់គាត់គិតអញ្ចឹងអញ្ចឹងក៏គាត់ចាប់អារម្មណ៍គាត់អត់បានទៅបើកទ្វារបន្ទប់ក្មេងៗនៅក្នុងផ្ទះគាត់នឹងសួរនាំអីទេគាត់ក៏ចូលមកបន្ទប់គាត់វិញប៉ុន្តែធម្មតាបន្ទប់របស់គាត់អ្នកគ្នាមិនមែនទ្វារបិទបើកទេណាទ្វាររូតអាទ្វាររុញចុះរុញឡើងណាទ្វារនៅអាផាត់ធ្វើនៅកូរ៉េហ្នឹងគេមានទ្វាររុញចុះរុញឡើងតែបើបន្ទប់ក្មេងៗដែលនៅទល់គាត់ហ្នឹងគឺគេទ្វារបិទបើកអញ្ចឹងគាត់ក៏ខ្ជិលរុញទ្វារបន្ទប់គាត់បិទវិញគាត់បើគាត់ចំហបន្ទប់គាត់ហ្នឹងប្រហែលជាមួយចំហងដៃអញ្ចឹងអ្នកគ្នាអញ្ចឹងនៅពេលហ្នឹងគាត់ក៏ចូលមកហាត់ប្រាណវិញធម្មតាគាត់កំពុងហាត់គាត់បន្ទប់គាត់ហ្នឹងគាត់ហាត់នៅកន្លែងវេរ៉ង់ដាអ្នកគ្នាគាត់មើលទេសភាពបដាគាត់ហាត់ប្រាណបដាអញ្ចឹងអញ្ចឹងនៅពេលហ្នឹងកន្លែងផ្ទះបាយបិទភ្លើងអញ្ចឹងភ្លើងបើកតែក្នុងបន្ទប់គាត់ទេព្រោះផ្ទះបាយអត់មានតណាធ្វើម្ហូបគេក៏បិទភ្លើងអញ្ចឹងគាត់បានបញ្ជាក់ថាពេលដែលគាត់មកដល់ភ្លាមហ្នឹងប្រហែលជាធ្វើដំណើរពីកន្លែងធ្វើការមកថា5 5កន្លះចុះ5កន្លះតំណគាត់មកដល់ផ្ទះហើយគាត់រៀបចំអង្គុយមួយសន្ទុះបានគាត់ហាត់ប្រាណថាម៉ោង6ម៉ោង6កន្លះហ្នឹងហើយគាត់ថាម៉ោងពេលហ្នឹងគឺម៉ោង6កន្លះភាគច្រើនគាត់ហាត់ប្រាណហើយម៉ោង7អីគាត់ឈប់អីអញ្ចឹងនៅពេលហ្នឹងគាត់កំពុងតែហាត់ហាត់បែរមុខទៅវេរ៉ង់ដាមើលទេសភាពខាងក្រៅគាត់ក៏ឮសលេងលក្ខណៈថាមនុស្សគោះទ្វារគោះទ្វារអាទ្វាររុញគាត់ហ្នឹងអ្នកគ្នាហើយទ្វាររុញហ្នឹងទ្វារអឺវារបៀបដូចកញ្ចក់ស្ដើងហើយគេមានឈើអឺដូចបន្ទប់ផ្ទះខ្ញុំចឹងណាដូចនៅផ្ទះខ្ញុំកំពុងនៅថ្ងៃគឺទ្វាររុញចឹងដូចគ្នាអញ្ចឹងក៏គាត់ឮសលេងគោះ3ដងទុកទុកទុកគាត់ឮគោះទុកទុកហើយគាត់ក៏កលេចមកនៅពេលដែលគាត់កលេចមកធម្មតាអ្នកគ្នាគាត់ចំហទ្វារចោលមកមកចំហងដៃចឹងហើយគាត់ឈរនៅវេរ៉ង់ដាអញ្ចឹងគាត់ស្រឡឹងពីវេរ៉ង់ដាមកគឺគាត់ឃើញគាត់ឃើញទ្វារនឹងចំហអញ្ចឹងគាត់មើលទៅខាងក្រៅកន្លែងផ្ទះបាយហ្នឹងគឺបិទភ្លើងអស់ហើយគាត់ភ្លឺតែក្នុងបន្ទប់គាត់ចឹងទេតែគាត់មើលចាំងវារៀងចាំងពីអាទ្វារកញ្ចក់ហ្នឹងទៅវារៀងព្រាព្រាលគាត់មានមើលឃើញអីទេហើយក៏គាត់មើលកន្លែងមាត់ទ្វារគាត់ដែលចំហហ្នឹងគាត់មានឃើញអីដែរអញ្ចឹងគាត់ចាប់អារម្មណ៍ទេគាត់ក៏ងាកមកហាត់ប្រាណហើយងាកទៅមើលទេសភាពធម្មតាទៀតគាត់លើកដុំដៃចឹងណាគ្នាគាត់កំពុងលើកដៃមួយហៀងហ្នឹងលើកបដាគាត់មើលទេសភាពបដាអត់មានគិតអីទាំងអស់អញ្ចឹងស្រាប់តែលឺគោះទៀតទុកទុកទុក3ដងអ្នកគ្នាលឺ3ដងលឺទុកទុកទុកមួយកញ្ចក់ចឹងគាត់ងាកមកទៀតគាត់ថាអីអាដែងក្មេងៗនេះលេងសើចច្រើនម៉េះថ្ងៃហ្នឹងវាកើតអីវាចង់លេងសើចហើយថ្ងៃហ្នឹងអត់ពេលធ្វើម្ហូបទៅអីទេនំគ្នាទៅសងំក្នុងបន្ទប់គាត់គោលក្ខណៈថាហីថ្ងៃនេះក្មេងក្មេងរៀងចម្លែកមកលេងមួយគាត់រៀងប្លែកចឹងគាត់ក៏សោយហួចចិត្តហើយគាត់បែរទៅវិញដល់បែរទៅវិញគាត់ក៏លើកដុំដៃម្សាទៀតគាត់អត់អស់ចិត្តគាត់ថាអេអាដែងនេះដូចចម្លែកព្រោះក្មេងៗនៅផ្ទះគាត់អត់ដែរលេងសើចមួយគាត់ចឹងឯងភាគច្រើនមកគេធ្វើម្ហូបអីបងម៉ាយធ្វើម្ហូបអីហូបបាយអត់ទៅព្រោះផ្ទះគាត់ហូបបែកគ្នាចឹងហូបផ្សេងគ្នាអញ្ចឹងពេលដែលក្មេងៗធ្វើគាត់មកហាត់ប្រាណសិនហើយក្មេងៗមកចេះសួរនាំបងចេះបងចុះឲ្យក្មេងៗគាត់អត់ដែរហ៊ានលេងមួយគាត់ចឹងដែរចម្លែកថ្ងៃហ្នឹងគាត់គិតថាចម្លែកដល់ពេលគាត់គិតចឹងហើយគាត់ងាកមកម្សាទៀតអ្នកតគ្នាពេលហ្នឹងនៅពេលដែលគាត់ងាកមក ដឹងប្លែកយ៉ាងនេះគឺគាត់បានឃើញប្អូនម្នាក់ដែលនៅបន្ទប់គាត់ឈរលក្ខណៈថាទ្វារអញ្ចឹងអែតតែក្បាលតែគ្នាអត់ឃើញខ្លួនទេអែតតែក្បាលមកទ្វារនឹងហើយអាញឹមបែបលក្ខណៈអាញឹមបើកភ្នែកធំធំហើយអាញឹមបែបខោលក្ខណៈខោខើបែបលក្ខណៈពឹសពោលណាលក្ខណៈមនុស្សអញ្ចឹងណាគ្នាគឺអាញឹមអញ្ចឹងដល់ពេលហើយគាត់គងាកមកគាត់ឆ្ងល់គាត់ថាហានេះវាកើតអីវាមិនអាញឹមគួរឲ្យខ្លាចម៉េចគាត់ក៏សួរថាអេថ្ងៃហ្នឹងកើតអីហ្នឹងលេងសើចច្រើនណាឯងដល់ពេលអញ្ចឹងគាត់ក៏លក្ខណៈថាគាត់ឃើញរៀងប្លែកអញ្ចឹងគាត់ក៏តម្លាក់ដុំដែកហ្នឹងហើយគាត់ដើរមកមាត់ទ្វារហ្នឹងស្រាប់តែគាត់តម្លាក់ដុំដែកគាត់អោនតម្លាក់ដុំដែកមកផ្លិតគាត់ងាកមកវិញបាត់តែអ្នកនរគ្នាចម្លែកអីអត់នៅពេលដែលគាត់តម្លាក់ដុំដែកអោននឹងមកផ្លិតគាត់ងាកនៅមកវិញហ្នឹងបាត់ហើយគាត់អត់លឺសលេងបើកទ្វារបិទទ្វារបន្ទប់ដែលនៅក្នុងផ្ទះគាត់នឹងដែរទេបន្ទប់មួយទៀតដែរក្មេងៗនៅហ្នឹងអត់មានលឺសលេងទេអញ្ចឹងគាត់ក៏ឆ្ងល់ថាហើយវាទៅណាលឿនម៉េចអានេះភ្លេងសោចច្រើនណាស់គាត់ក៏តម្លាក់នំដៃហើយគាត់ចេញមកក្រៅគាត់ចេញមកក្រៅហើយគាត់ចុចភ្លើងផ្ទះបាយនឹងបើកដល់ពេលដែលគាត់បើកភ្លើងផ្ទះបាយគាត់ក៏ហៅគាត់ហៅអើពីរនាក់អាពីរនាក់ឯងធ្វើស្អីហេថ្ងៃនេះមានរឿងអីមែនលេងសើចច្រើនណាស់នេះមានរឿងអីចង់និយាយចង់សួរមែនហើយដល់ពេលគាត់ក៏និយាយចឹងហើយស្ងាត់គាត់ក៏សួរស្ងាត់ទៀតគាត់ក៏ផឹកទឹកគាត់បើកទូទឹកកកមកផឹកទឹកហើយគាត់គិតក្នុងចិត្តជុំពីរនាក់នឹងកើតអីគាត់ក៏លក្ខណៈថាឆ្ងល់ផងព្រោះធម្មតាគាត់អត់សូវទៅបើកបន្ទប់អីញ៉ៃញ៉ៃខាងធម្មតាគេរស់នៅផ្សេងគ្នាអញ្ចឹងណានៅអាផាត់ធ្វើជាមួយគ្នាប៉ុន្តែគេអត់ញ៉ៃញ៉ៃអញ្ចឹងគាត់ក៏ហៅពីរដងគាត់ថាមើលពីរនាក់មើលដៃជុំមិនស្ងាត់ចឹងនៅគាត់ហៅពីរដងហើយគាត់ក៏ទៅបើកទ្វារអ្នកនរគ្នាកន្លែងនេះខ្ញុំនិយាយឲ្យព្រឺសពនៅពេលដែលគាត់បើកទ្វារអាទ្វារមិនមូលណាគ្នាទ្វារកាច់ចេះកាច់បើកទៅវឹបបន្ទប់ល្ងិតឆឹងបន្ទប់ល្ងិតឆឹងអ្នកទាំងអស់គ្នាហើយល្ងិតហើយគាត់ក៏ឆ្ងល់ទៀតគាត់ថារួចយ៉ាងម៉េចបានបន្ទប់ល្ងិតឆឹងទៅហើយគាត់ក៏គិតថាក្មេងនៅបន្ទប់គាត់នៅផ្ទះជាមួយគាត់ពីរនាក់ហ្នឹងលេងមកគាត់ហ่ะអញ្ចឹងក៏គាត់ចុចភ្លើងក្នុងបន្ទប់ដែលនៅជាប់នឹងទ្វារហ្នឹងបើកភឹបស្ងាត់ឆឹងស្ងាត់ឆឹងអ្នកទាំងគ្នាអត់មានឃើញអីទេសំបីតែសំោមមនុស្សមួយអញ្ចឹងគាត់ក៏អញ្ចឹងគាត់ក៏លក្ខណៈថាអេអត់សូវស្រួលទេគាត់ក៏ស្រឡង់មើលជុំវិញបន្ទប់ហ្នឹងហើយធម្មតានៅកូរ៉េអ្នកនរគ្នាអត់មានអីញ៉ៃញ៉ៃអីទេគេមានតែទូកៅអៅហើយគេបត់កៅអៅដាក់ក្នុងហ្នឹងហើយអត់មានញ៉ៃញ៉ៃអត់មានកន្លែងពួនទៀតអត់មានទេហើយគាត់ក៏ស្រឡង់ចុះស្រឡង់ឡើងគាត់បិទទ្វារវិញគាត់ក៏គិតជុំពីរអ្នកហ្នឹងមែនមិញឃើញច្បាស់មិញហ្នឹងច្បាស់ហ្មងព្រោះប្អូនម្នាក់ដែលនៅបន្ទប់នៅផ្ទះមួយគាត់ហ្នឹងគាត់ចម្លែកទេគាត់គិតហើយគាត់បិទទ្វារមកវិញគាត់ដើរចូលបន្ទប់គាត់វិញហើយគាត់ក៏ទាញទូរស័ព្ទគាត់ទាញទូរស័ព្ទគាត់ទេទៅប្អូនម្នាក់ដែលគាត់ឃើញអែតកមកមើលគាត់ហើយសោចបើកភ្នែកធំធំហ្នឹងណាហើយគាត់ក៏ទេទៅគាត់ក៏ទេសួរអូនឯងនៅណាហើយប្អូនម្នាក់ហ្នឹងគាត់ក៏បានលើកនិយាយថាប្អូននេះគាត់បានឃើញអែតតាក្បាលមកបន្ទប់គាត់ហ្នឹងណាគាត់ទេសួរប្អូនម្នាក់ហ្នឹងអញ្ចឹងប្អូនម្នាក់ហ្នឹងថាអូបងខ្ញុំភ្លេចប្រាប់ថ្ងៃហ្នឹងខ្ញុំមកផ្សារហើយខ្ញុំមកផ្សារខ្ញុំមកហូបអីនៅខាងក្រៅខ្ញុំភ្លេចប្រាប់បងឯងឥឡូវតែនៅក្នុងបន្ទប់ទឹកអញ្ចឹងគាត់ក៏ថាហឹមហើយអាឯងទៅទាំងពីរនាក់មែនចាហ្នឹងហើយបងខ្ញុំទៅទាំងពីរនាក់តាបងឯងមិនមែនបងឯងផ្ញើទិញអីមែនគាត់ថាអត់ទេហើយឯងទៅដល់ម៉ោងប៉ុន្មានខ្ញុំទៅមកដល់ភ្លាមខ្ញុំអត់មុជទឹកទេព្រោះខ្ញុំបញ្ញាប់អញ្ចឹងខ្ញុំផ្លាស់តែកៅអៅហើយខ្ញុំចេញមកហ្មងបញ្ញាប់មកផ្សារហើយបងឯងឥឡូវនៅក្នុងបន្ទប់ទឹកគាត់ថាជុំហើយចេញទៅមិនគាត់អត់ដឹងមានណាខ្ញុំអត់បានមួយទឹកមកអីផងខ្ញុំបញ្ញាប់ពេកអញ្ចឹងគាត់ក៏ថាប៉ុណ្ណឹងចឹងបានទេគាត់ក៏តម្លាក់ទូរស័ព្ទចុះគាត់អង្គុយគិតគាត់អង្គុយគិតកាន់តម្លាក់ទូរស័ព្ទហ្នឹងគាត់អង្គុយគិតចុះគាត់ឃើញមិញពីណាគេបងប្អូនទាំងអស់គ្នាគិតមកគាត់ឃើញមិញនេះស្រួលញឹមហ្មងគាត់ថាអែតតាក្បាលមកអែតមើលគាត់ហាក់មានឃើញខ្លួនអែតតាក្បាលមកហើយបើកភ្នែកធំធំហើយអាញឹមដាក់គាត់តែមុននឹងគាត់ឃើញរូបភាពហ្នឹងគឺគោះទ្វារចំនួន3ដងបានអែតមកគោះទ្វារ3ដងបានអែតតាក្បាលមកហើយអាញឹមដាក់គាត់ហ្នឹងអញ្ចឹងគាត់គួយគិតថាគេទៅផ្សារហើយចុះមិញមិនបានគាត់ឃើញអែតមកគាត់ទៀត អញ្ចឹងគាត់ក៏គិតហើយរៀងភឺសបល់ដែរគាត់ក៏លក្ខណៈថា ប្រឡប់ខ្លួនឯងវិញថាអត់មានអីទេប្រហែលជាគាត់ព្រិលភ្នែកព្រោះអីគាត់អត់បានបើកភ្លើងនៅផ្ទះបាយអញ្ចឹងណាអញ្ចឹងគាត់ថាតាំងពីគាត់រស់នៅអាផាត់ធឺហ្នឹងណាតាំងពីគាត់មកចូលនៅដំបងគាត់អត់ដែរជួបរឿងអីទេគាត់ទឹមតែជួបនៅពេលហ្នឹងឯងគាត់ថាគាត់ជួបស្វាខ្ញុំអញ្ចឹងមកហើយក៏ជារូបភាពអ្នកផ្ទះគាត់ទៀតអញ្ចឹងនេះរឿងរបស់គាត់គឺមានតែប៉ុណ្្នឹងទេគាត់ចែកម្លែកមកខ្ញុំអញ្ចឹងណាអញ្ចឹងបើសិនជារឿងនេះបងប្អូនទាំងអស់គ្នាគិតថាគួរឲ្យខ្លាចអត់បើសម្រាប់ខ្ញុំគួរឲ្យខ្លាចព្រោះអីយើងនៅផ្ទះតែម្នាក់ឯងហើយយើងបែរជាជួបរឿងនឹងទៀតអញ្ចឹងភាគច្រើនអ្នកទាំងគ្នាខ្ញុំនិយាយមែនណាអាផាត់ធឺនៅកូរ៉េភាគច្រើនសិតតែមានព្រោះអីជាពួកយើងមកនៅយើងអត់ដឹងថាពីមុនមកអ្នកណានៅខ្លះទេជនជាតិយើងដឹងតែជនជាតិកូរ៉េនៅប៉ុន្តែដឹងថាមានរឿងអីខ្លះយើងអត់ដឹងទេសូម្បីតែខ្ញុំនៅនេះក៏អាផាត់ធឺដែរអញ្ចឹងអាផាត់ធឺខ្ញុំនៅហ្នឹងអឺចាស់ហើយអ្នកគ្នាគេក៏បង្កើតតាំងឆ្នាំ1999នេះខ្ញុំឆែកមើលអញ្ចឹងកុំឲ្យវែងឆ្ងាយនិយាយច្រើនទៀតឡើយបើគេថានិយាយចុះនិយាយឡើងកន្លែងដែរដែរអញ្ចឹងណាអញ្ចឹងកុំឲ្យដែរដែរពេកអញ្ចឹងចូលសាច់រឿងទី2គឺនៅកូរ៉េដូចគ្នាបងកើតឡើងចំពោះបងស្រីនឹងដែរប៉ុន្តែគាត់ធ្វើការជាមួយបងស្រីដាមិញហ្នឹងណាបងស្រីដាដែលជួបសាច់រឿងហ្នឹងប៉ុន្តែអត់បាននៅផ្ទះមួយបងស្រីដាទេគឺគាត់នៅអាផាត់ធឺផ្សេងលក្ខណៈថាតកែតែមួយប៉ុន្តែនៅអាផាត់ធឺផ្សេងគ្នាគាត់នៅអាផាត់ធឺជាន់ទី17ហ្នឹងមាន17ជាន់ហើយបងស្រីអ្នកទៀតគាត់នៅអាផាត់ធឺមានត្រឹម4ជាន់ឯងអីគាត់ថាហ្នឹង4ជាន់ឬ5ជាន់ខ្ញុំភ្លេចបាត់ហើយហើយគាត់ថាអាផាត់ធឺនៅខាងបងស្រីមួយទៀតនៅហ្នឹងគឺមាន3បន្ទប់អាផាត់ធឺដែលបងដាគាត់នៅនេះគឺមាន2បន្ទប់ឯងអញ្ចឹងអាផាត់ធឺនៅនោះនៅមនុស្សរៀងច្រើនជាងនៅប្រហែលជាខ្ញុំអត់ច្បាស់ថាគាត់នៅប៉ុន្មាននាក់ឯងប៉ុន្តែបើចំពោះបងស្រីដែលគាត់ជួបសាច់រឿងហ្នឹងគឺបន្ទប់គាត់នៅម្នាក់ឯងហ្នឹងហើយឥឡូវកុំឲ្យខាត់ពេកយូរយើងមកស្ដាប់រឿងរបស់គ្នាអញ្ចឹងខ្ញុំសូមដាក់ឈ្មោះគាត់ថាបងលីចុះបងស្រីលីអញ្ចឹងបងស្រីលីគាត់ប្រាប់ថាគាត់មកអាណត្តិទី2ហើយគាត់មកដូចជាគាត់មកអាណត្តិទី2គាត់មកដល់ពីខ្មែរវិញគាត់ក៏មកសម្រាប់ដូចថាមកពីខ្មែរអីហើយមកដល់កូរ៉េហើយពេលថ្ងៃអីអញ្ចឹងគាត់ក៏សម្រាប់គាត់អត់បានធ្វើការទេស្អែកក៏គាត់អត់ធ្វើការដែរគាត់អត់ស្រួលខ្លួនគាត់ប្រាប់ថាគាត់អត់ស្រួលខ្លួនទេអញ្ចឹងគាត់មកដល់ពេលមកដល់កូរ៉េពេលព្រឹកហើយអីហើយតំណធ្វើដំណើរមកដល់ផ្ទះវាពេលថ្ងៃអាសៀលអញ្ចឹងហីអញ្ចឹងស្អែកឡើងគាត់ក៏ប្រាប់តកែថាគាត់អត់បានទៅធ្វើការទេគាត់សុំសម្រាប់មួយថ្ងៃទៀតអញ្ចឹងដល់ពេលដែលគាត់បានសម្រាប់ហើយគាត់អត់ស្រួលខ្លួនលក្ខណៈថាគាត់ពុលយន្តហោះផងហើយអស់កម្លាំងគេបូមឈាមបូមអីអស់កម្លាំងគេពិនិត្យឈាមអញ្ចឹងគាត់ក៏សង្ងំដេកគាត់ដេកតាំងពីសាលមិញណាគាត់មកដល់កូរ៉េភ្លាមពេលគាត់ចុះមកពីយន្តហោះហើយគាត់ថ្ងៃអាសៀលហ្នឹងគាត់ក៏សង្ងំដេករហូតគាត់ថាមានអារម្មណ៍ថាអស់កម្លាំងខ្លាំងហើយដេករហូតគាត់មានអារម្មណ៍ថាញាក់ហើយក៏ដៅខ្លួនគាត់ចង់ទៅពេទ្យដែរប៉ុន្តែដូចថាលក្ខណៈគាត់តែឯងមិនដឹងទៅខាងណាខាងណីគាត់ស្គាល់កន្លែងប៉ុន្តែគាត់ទៅអត់រួចគាត់វិលមុខគាត់ញាក់គាត់ក្តៅខ្លួនអញ្ចឹងគាត់ក៏សង្ងំដេកគាត់លេបថ្នាំហើយគាត់ជូតខ្លួនជូតអីហើយគាត់សង្ងំលេបថ្នាំគាត់បិទកសែងត្រជាក់នៅក្បាលអញ្ចឹងនៅពេលដែលគាត់សង្ងំដេកគាត់មានអារម្មណ៍ថាក្នុងបន្ទប់ដែលគាត់កំពុងដេកតែម្នាក់ឯងហ្នឹងឮសលេងសម្រាប់ជើងអ្នកទាំងគ្នាឮសលេងសម្រាប់ជើងដើរអាលក្ខណៈដើរអូសជើងសឹបសឹបសឹបចឹងគាត់ក៏បើកភ្នែកលក្ខណៈថាបើកភ្នែកមិនមែនបើកវឹសដូចយើងទេគាត់រៀងអស់កម្លាំងគាត់បើករៀងប្រំចឹងហើយគាត់មើលហើយក៏អត់មានឃើញអីទេប៉ុន្តែសរុបជើងដែលដើរហ្នឹងគឺមិនមែននៅក្រៅបន្ទប់គាត់ទេគឺនៅក្នុងបន្ទប់គាត់ហើយបញ្ជាក់ថាអ្នកនៅជាមួយគាត់ហ្នឹងគឺគេទៅធ្វើការអស់ហើយអត់គាត់ទេគាត់អត់បានទៅធ្វើការព្រោះគាត់ទៅមកពីខ្មែរហើយគាត់សម្រាប់មួយថ្ងៃទៀតគេទៅធ្វើការអស់ហើយអញ្ចឹងគាត់ក៏លក្ខណៈថាប្រហែលជាគាត់ស្ដាប់ច្រឡំហើយប្រហែលជាគាត់ឈឺអញ្ចឹងរៀងស្មារតីគាត់លេងវើលវាអញ្ចឹងគាត់ក៏សម្រាប់ទៅទៀតនៅពេលដែលគាត់សម្រាប់ទៅទៀតលឺទៀតលឺម្សានេះដើរចុងជើងគាត់ម្ដងមិញដើរចំហៀងខ្លួនគាត់ឥឡូវដើរចុងជើងគាត់អញ្ចឹងនៅពេលដែលលឺដើរចុងជើងគាត់គាត់មើលទៀតហើយគាត់ឆ្ងល់ថាមិនបានមានអារម្មណ៍ថាដើរដូចជុំវងពុកគាត់ដេកចឹងពុកគាត់អប់ដាក់អប់ជាប់អញ្ចឹងមកខាងទៀតទេអញ្ចឹងវាដើរចុងជើងហើយកបែចំហៀងខ្លួនមកខាងទៀតដូចដើរវងអញ្ចឹងអញ្ចឹងគាត់បើកភ្នែកម្ខាងទៀតអូ sorry មិនបើកភ្នែកម្ខាងហើយគាត់បើកភ្នែកមើលម្សាទៀតម្សាហ្នឹងគាត់បើកអស់ហើយគាត់គិតថាសលេងអីគេមិនគាត់លឺសលេងនឹងចឹងអញ្ចឹងគាត់ថាប្រហែលមិនគាត់រវើរវាយមែនឬមួយគាត់ឈឺមែនប៉ុន្តែគាត់មានអារម្មណ៍ថាគាត់ព្រឺល្ងាហើយអញ្ចឹងគាត់អត់តន់ដេកទេគាត់ដេកយកលក្ខណៈថាដេកគិតចឹងគាត់គិតថាមិនបានគាត់មកពីខ្មែរវិញគាត់មានអារម្មណ៍ថាខ្លាចបន្ទប់គាត់ចឹងអញ្ចឹងក៏គាត់ គិតចុះគិតឡើងគាត់ក៏បិទភ្នែកលាវលាវទៅទៀតរឿងហ្នឹងអឺបើសិនជាវាខ្លីឯប៉ុន្តែខ្ញុំខ្លាចកន្លែងស្រាប់តែគាត់បិទភ្នែកលាវលាវទៅពូគាត់មានអ្នកណាជន់គាត់ដេកផ្អៀងខ្លួនណាគ្នាដេកបែរខ្លួនដេកបែរខ្លួនមកអញ្ចឹងណាអញ្ចឹងពូគាត់ដូចមានអ្នកជន់អ្នកជន់មកហើយគាត់កំហើខ្លួនអត់កើតជន់ពូគាត់ហើយគាត់កំហើខ្លួនអត់កើតទេប្រែបែរមកខាងគាត់កើតទេប៉ុន្តែភ្នែកគាត់បិទបិទហើយកំហើខ្លួនអត់កើតទៀតកំហើខ្លួនអត់កើតទៀតស្រាប់តែគាត់ដូចមានអារម្មណ៍ថាមនុស្សដើរសឹបសឹបសឹបលើដើរមិនសឹបដើរឲ្យពុកយើងមិនផុងអ្នកគ្នាផុងហើយស្រាប់តាមលុតជង្គង់ដូចលុតជង្គង់តម្លាក់ខ្លួនតម្លាក់ជង្គង់មកបុបចិត្តខ្នងគាត់ហើយអោនអ្នកគ្នាខ្យល់ខ្យល់ឡើងកញ្ចក់គាត់ឡើងចេះអញ្ចឹងណាដកឡើងខ្លាំងខ្លាំងហើយដកខ្លាំងខ្លាំងហើយអោនមកកញ្ចក់គាត់ប្រាប់ថាលោតចុះទៅលោតចុះទៅលោតចុះទៅស្អីប្រាប់គាត់អញ្ចឹងណាស្អីប្រាប់អឺមិនស្អីគេ sorry ណាគឺខ្សឹបដាក់កញ្ចក់គាត់ដកដហើមធំធំហើយមកខ្សឹបដាក់កញ្ចក់គាត់ថាលោតចុះទៅលោតទៅលោតទៅអើយខ្ញុំព្រឺសបអួយព្រឺមែនព្រឺមែនស្អីអឺគេមែនមែននេះដកដើមធំធំហើយមកខ្សឹបដាក់កញ្ចក់យើងឲ្យយើងនឹងលោតទៅឲ្យយើងនឹងលោតលោតចុះពីលើផ្ទះហ្នឹងទៅអញ្ចឹងណាគាត់ថាគាត់គាត់ប្រឹងគាត់ប្រឹងដល់ពេលដល់គាត់ប្រឹងមកទៅហឹងហើយគាត់ផនបន់អស់ហើយគាត់ថាគាត់បន់ហើយឡើងបែកញើសជួកំពុងតែឈឺហើយព្រោះលងាក្តៅខ្លួនហើយលឺអញ្ចឹងទៀតដល់ពេលអញ្ចឹងគាត់ប្រឹងប្រហាមកទៅហឹងហើយគាត់បន់អស់ហើយគាត់ថាពេលដែលគាត់ប្រហាបន់គាត់គាត់ងាកមកបាត់ឆឹងអត់មានឃើញអីទេហើយពុកគាត់ក៏អត់មានឧទាហរណ៍ថាបាត់ហ្មងបាត់ពីលើពុកហ្នឹងមកមានលោតទៅវិញអីអត់លឺសលេងចេញវិញអត់អីអត់ទេអញ្ចឹងគាត់គាត់បែកញើសស្រាក់ស្រាក់ហើយគាត់ថាគាត់ភ័យមែនតើនៅពេលហ្នឹងគាត់ក៏ទាញទូរស័ព្ទមកគាត់មើលម៉ោងម៉ោង12បងប្អូនម៉ោង12ថ្ងៃត្រង់ម៉ោង12អញ្ចឹងនៅពេលដែលគាត់ឃើញម៉ោង12ហើយគាត់ក៏បានដល់ម៉ោងប្តីគាត់សម្រាប់គាត់ក៏បានទេទៅប្តីគាត់អញ្ចឹងគាត់ទេនិយាយមួយប្តីគាត់អីហើយគាត់ប្រាប់ប្តីគាត់ប្តីគាត់ក៏ប្រាប់ថាអូនឯងឈឺអូនឯងគិតច្រើនអូនឯងរវើរវាយអត់មានអីទេអូនឯងឈប់គិតច្រើនទៅដេកទៅដេកយកកម្លាំងទៅអត់មានអីទេប្តីគាត់ក៏និយាយលួងគាត់អញ្ចឹងណាអញ្ចឹងគាត់ច្បាស់ក្នុងចិត្តថាគាត់ថាមិនមែនគាត់ឈឺទេព្រោះមុននឹងគាត់ជួបរឿងហ្នឹងគឺគាត់លឺសលេងសម្រាប់ជើងដើរជុំវិញពុកគាត់បាត់ទៅហើយតែមុននឹងគាត់លឺនឹងហើយបានគាត់ជួបអាហ្នឹងទៀតបានគាត់ថាគាត់អត់រវើរវាយទេគាត់អត់មានយូរសពទេគឺមែនទេព្រោះលឺលឺច្បាស់នៅកាជាគាត់បកសឹកដាក់កាជាគាត់ឲ្យនិយាយលក្ខណៈដេញគាត់ឲ្យលោតទៅលោតទៅអញ្ចឹងហ្នឹងហើយអញ្ចឹងរឿងគាត់គឺមានតែប៉ុណ្្នឹងទេអឺបើសម្រាប់បងប្អូនទាំងគ្នាគិតថារឿងហ្នឹងគួរឲ្យខ្លាចអត់បើសម្រាប់ខ្ញុំរឿងពីរហ្នឹងរឿងទី2ណាគ្នាគឺគួរឲ្យខ្លាចស្ដាប់ហើយឡើងព្រឺសបល់ខ្ញាក់ហ្មងនិយាយមែនហើយអញ្ចឹងអឺសង្ឃឹមថាបងប្អូនទាំងគ្នាចូលចិត្តពីសាច់រឿងនេះហើយខ្ញុំមានតែពីសាច់រឿងហ្នឹងទេមកចែកម្លែកឲ្យបងប្អូនទាំងគ្នាបានស្ដាប់កម្សាន្តអញ្ចឹងបើខ្ញុំនិយាយទៅមានការខុសឆ្គងហើយលឿនឬមួយក៏និយាយទៅទៅត្រឡប់មកត្រឡប់ក្រោយត្រឡប់មកត្រឡប់ក្រោយដោយសារតាខ្ញុំនិយាយអត់មានបានទៅសេទុកឬមួយក៏ខ្ញុំស្ដាប់ខ្ញុំនេះទេអ្នកគ្នាគឺខ្ញុំស្ដាប់ពីគាត់ហើយគាត់និយាយប្រាប់ខ្ញុំហើយខ្ញុំយកមកនិយាយបន្តហើយមានកន្លែងខ្លះទៅខុសមានកន្លែងខ្លះទៅត្រូវកន្លែងខ្លះភ្លេចកន្លែងខ្លះចាំអញ្ចឹងទៅគោនិយាយអញ្ចឹងអ្នកគ្នាសង្ឃឹមអ្នកគ្នាស្ដាប់ជាការកំសាន្តទៅមិនបាច់ចាត់ទុកថាអូរឿងនេះកុហករឿងនេះមិនអីទេខ្ញុំមិនបង្ខំឲ្យបងប្អូនទាំងអស់គ្នាជឿទេគ្រាន់តែបងប្អូនទាំងអស់គ្នាស្ដាប់ជាការកំសាន្តបានហើយហ្នឹងហើយហើយសង្ឃឹមបងប្អូនគ្នាចូលចិត្តសាច់រឿងពីរសាច់រឿងហ្នឹងបើបងប្អូនទាំងគ្នាចូលចិត្តសូមជួយចុច Subscribe ហើយ Like និង Share ឲ្យខ្ញុំម្នាក់មួយផងហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនបាយបាយ។